OS River Cambodia ឯកទេសជាបាសុភាពសុភ័ក្រនោះដល់មកភាពគឺនាងចោមច័ន្ទបាទបងប្អូនមិត្តភក្តិមិនដឹងទេ live video ពេលដែលដើរលេងនៅប្រទេសថៃជាមួយបងប្អូនក្រុមគ្រួសារដែរហើយឃើញថាបន្ទុះវីដេអូមួយបលែងគ្នាជាមួយគូស្នេហ៍ហើយនឹងមានតួអង្គកងានោះបាទរត់ដេញរត់ចាប់កងានពេញតែផ្លូវបាទអ្វីដែលអស់សំដៅជាងគេគឺគូស្នេហ៍របស់គាត់ជនបរទេសហ្នឹងមានលីអូរបស់នាងចោមច័ន្ទច្រើនណាស់ក្នុងកប៉ៅបាទហូតចេញមក4 5លីអូហើយក៏តាមរត់តាមសัตว์កងានហ្នឹងដើម្បីស្លៀកលីអូឲ្យសัตว์កងានណាបាទហើយឬក៏តាមកងានដើម្បីយកលីអូនោះជួតអាចកងានបាទហើយនាងចោមច័ន្ទហ្នឹងគឺខឹងស្រែកសំឡុតផងឲ្យផងបាទស្រែកសំឡុតគូស្នេហ៍ហ្នឹងគឺថារត់ពេញផ្លូវបាទលោកស្រីមើលវីដេអូហ្នឹងបន្តិចមើលណាឆែកទេអូនឲ្យមកលេងមួយកងានទៀតហើយហើយដឹងដល់ម៉ោងណាគេធ្វើខ្លួនបែបសាឡុនទៀតហ្នឹងមកទៅញ៉ាំទៅណាហេខ្ញុំទៅសាឡុនចាំទៅអីជាមួយគ្នាណូរងានទៅផ្ទះអត់មានរឿងយកទៅសាឡុននេះហើយញ៉ាំទៅយកទៅឈលលើអត់បានទេជិតសាឡុនអេប្រូសាឡុនជិតតែញ៉ាំខ្លាំងអត់ទេអត់ឲ្យយកទៅទេព្រោះទៅណាខ្មាស់គេណាគឺងានជួអាចងានថ្ងៃឃ្លីនហើយទៅនោះប្រហែលជាភ្លេចកសែងទៅទៀតអាចអត់ដឹងទេជាមួយកុំមកអត់ទេបោះឃ្លីនអត់មានទេជូលៀនអត់មានទេនេះជូលៀនមានពណ៌ clean no អត់មានកណ្ដាសាំជូលៀនមាន very good no នេះមានអត់ទេជូលៀនផ្លេចអត់ឃើញអេជូលៀនមានជុំច័ន្ទ oh my god អត់ទេពួកគ្នាជុំជូលៀនមានច្រើនអេជុំតិចអូថាកុំអោយជូលៀនមានយកអូអញដាក់ជុំកណ្ដាសាំជូលៀនមានឈុតទេអីពណ៌ clean fucking very good you see crazy យេចាប់ជុំច័ន្ទជុំច័ន្ទអីណាចាប់ជុំច័ន្ទចាប់ជុំច័ន្ទជុំចាន់ចង់ឲ្យញោមចាប់ជុំចាន់មកខោខ្លីចាំចាន់មកខ្លីអូខេមកគេខោខ្លីសុខគុគូអីអីអត់ស្អីកញ្ញាអីកុំអីអូសាប់បាយយូលីអូយូលីអូយូលីអូខោខ្លីតាតាតាជុំចាន់អត់ស្លាញោមអត់ស្លាកញ្ញាតាតាតាកុំអីយូលីអូមកនេះអញ្ជើញនេះអូអេចាំអត់មិនយកលីអូទៅជុកអាចតងានទៅមិនហ្នឹងយកលីអូទៅនេះហ្នឹងនេះខំទៅវិញមិននេះចាប់ចាំហ្នឹងអួយអញអូខេយកមិននេះមិននេះលីអូញ៉ាំអូខេលីអូញ៉ាំនេះខំទៅវិញខំទៅអូខេយកទៅហ្នឹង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 អូនឯងមកលេងមួយកងានទៀតហើយហើយដឹងដល់ម៉ោងណាគេធ្វើខ្លួនបែបសាឡុនទៀតហ្នឹងមកទៅញ៉ាំទៅណាហេខ្ញុំទៅសាឡុនចាំទៅអីជាមួយគ្នាណូកងានទៅផ្ទះអត់មានរឿងយកទៅសាឡុននេះអញញ៉ាំទៅយកទៅឈលលើអត់បានទេជិតសាឡុនអេប្រូសាឡុនជិតកញ្ញាខ្លាំងអត់ទេយេសអត់ឲ្យយកទៅទេព្រោះទៅណាខ្មាស់គេណាគឺងានជួអាចងានថ្ងៃឃ្លីនហើយទៅនោះប្រហែលជាភ្លេចកសែងទៅទៀតអាចអត់ដឹងទេជាមួយកុំមកអត់ទេបោះឃ្លីនអត់មានទេជូលៀនអត់មានទេនេះជូលៀនមានពណ៌ clean no អត់មានកណ្ដាសាំជូលៀនមាន very good no នេះមានអត់ទេជូលៀនផ្លេចអត់ឃើញអេជូលៀនមានជុំច័ន្ទ oh my god អត់ទេពួកគ្នាចាំជូលៀនមានច្រើនអូនេះចាំតិចវិញថាកុំអោយជូលៀនមានអត់យកអូអញដាក់ជុំកងាមចាជូលៀនមានឈួតទេអី for clean for clean very good you see crazy យេចាប់ជុំច័ន្ទជូលៀនច័ន្ទអីចាប់ជុំច័ន្ទចាប់ជុំច័ន្ទយូលីអូកងាជុំចង់ឲ្យញោមចាប់ជុំចាន់មកនេះខោខ្លីចង់ចាន់ខោខ្លីអូខេមកគេខោខ្លីសុខគុគូអីអត់ស្អីកញ្ញាអីកុំហើយអូសាប់បាយយូលីអូខោងាចឹងតាជុំចាន់អត់ចាន់ញោមអត់ចាន់កញ្ញាតាកុំអូខេ
Hey, can you do chat? រឿងអស់សំដៅបាទអស់លោកស្រី for clean for clean គាត់ថា for clean គាត់ចូលលីអូនេះចាំចាំហ្នឹងតាមចាប់កងានគឺខា for clean បាទថាគាត់ចង់យកលីអូនឹងជូតអាចកងានបាទជូតគូតកងានឲ្យជ្រះឲ្យស្អាតហើយដោយសារតែគាត់មើលទៅគាត់ចូលចិត្តគាត់ស្រឡាញ់សัตว์ហ្នឹងបាទហើយគាត់ចង់បានយកសัตว์ហ្នឹងទៅផ្ទះទៀតប៉ុន្តែចាំចាំគាត់ថាអត់អស់ចេតនាទេឈួតទេឈួតអាចប្រឡាក់ប្រេះផ្ដាសកខ្វក់ណាហើយគាត់នៅតែតាមចាប់កង្ហាននឹងយកជូតលីអូនឹងកកូតបាទជូតស្មាតយកមកប្រឡាក់អាចយកលីអូជូតអាចកង្ហានអស់លោកស្រីបាទរឿងហ្នឹងគឺថាប្រិមិត្តយើងនៅក្នុងបណ្ដាញគូ Facebook ទុកចែកគ្នាមើលចែកគ្នាសើចពេញទៅនឹងបាទចេះរត់នៅឃើញបាទហេហេជន់បាត់ទេបាទចង់ស្លៀកលីអូឲ្យកង្ហានចង់ចាប់កង្ហានជូតលីអូទៀតបាទ